ខ្ញុំបាទសូមគោរពជំរាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនទុកយាយលោកតាទាំងអស់បាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយដែលមានចំណងជើងថាតើបានរួមការងារលើកទី1បាទលីមតិចម៉េងបង្ហាញការគោរពនិងចងចាំចំពោះគ្រូចាប៉ៃខ្មែរមួយរូបខ្លាំងបាទបាទប៉ុន្តែថ្មីនេះបន្ទាប់ពីខ្លាយជាម្ចាស់ពាន Cambodia Idol រដូវកាលទី4បាទ Idol តូចលីមតិចម៉េងក៏បានត្រៀមបង្ហាញនៅស្នាដៃដំបូងរបស់ខ្លួនសម្រាប់អ្នកគាំទ្រហើយបាទដោយលោកកំពុងថតចម្រៀងផ្ទាល់ខ្លួននិងបានបង្ហាញនៅคลิปវីដេអូថត MV ជាច្រើនកន្លែងថែមទៀតផងបាទក្នុងនោះសកម្មភាពក្រៅឆាកនៃការថត MV ដំបូងរបស់ Idol តូចលីមតិចម៉េងមហាជនបានឃើញថាមានការចូលរួមសម្ដែងបាទដោយកំពូលតារាកំ្លែងតារាចម្រៀងនិងតារាសម្ដែងជាច្រើនរូបផងដែរបាទដែលឡែកស្របពេលដែលបង្ហាញសកម្មភាពថត MV ជាច្រើនកន្លែងនិងរួមការងារជាមួយតារាប្រុសស្រីជាច្រើននោះ Idol តូចលីងតិចម៉េងបាទក៏កំពុងធ្វើឲ្យមហាជនមានការចាប់អារម្មណ៍និងសរសើរចំពោះលោកខ្លាំងបាទខណៈបានឃើញលោកបង្ហោះរូបភាពជាមួយនឹងគ្រូចាប៉ៃខ្មែរមួយរូបដោយភ្ជាប់ជាមួយនៅអារម្មណ៍បង្ហាញនៅក្តីគោរពស្រឡាញ់និងចងចាំចំពោះលោកគ្រូរូបនោះខ្លាំងផងដែរបាទក្នុងនោះតារាចម្រៀងលីមតិចម៉េងបានពោលពាក្យមួយឃ្លាយ៉ាងពេញដោយអត្ថន័យថាគ្រូចាប៉ៃខ្មែរគ្រូមួយថ្ងៃគឺគ្រូមួយជីវិតបាទក្រោយឃើញការបង្ហោះរបស់ Idol តូចរូបនេះធ្វើឲ្យមហាជនកំពុងធ្វើការចែករំលែកដោយភ្ជាប់ជាមួយនឹងពាក្យពេចន៍សរសើរពេញចិត្តខ្លាំងចំពោះចិត្តគំនិតនិងទឹកចិត្តដ៏ល្អគួរឲ្យស្រឡាញ់របស់លីមតិចម៉េងគ្រប់គ្នាផងដែរបាទបាទអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនទូជាលោកតាទាំងអស់សូមជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា